ណែអឺនឹងអេមណែអានេះ homework កូនខ្ញុំបាទបាទមីងហួរថ្ងៃ25ហើយសួរថាយកផ្កាឬក៏រុក្ខជាតិអីផ្សេងអត់យកទេគឺយក mango ទៅដាំបាទឥឡូវដាក់ថោដាក់អីឲ្យនេះហើយយប់មិញរត់លាស់បានប៉ុណ្នេះនេះធំជាងម្សិលមិញ នាំដល់ថ្ងៃ25ប្រហែលកម្ពស់នេះដឹងនេះមួយថ្ងៃទៀតដល់ហើយនេះអានេះអឺស្វាយខួបស្វាយខុសរដូវបាទលេទៅចេះកសិកម្មតាំងពីទូចហ្មងនិយាយទៅចូលចិត្តកសិកម្មបាទសួរថាធ្វើអត់ណែអ្នកធ្វើនៅនេះ អ្នកនិយាយអ្នកធ្វើប៉ុន្តែគាត់ចូលចិត្តបាទចាំមើលសមិទ្ធផលណានេះសមិទ្ធផលដើមលុយបាទ7សន្លឹកនេះ បាទឃើញ comment ជួយ share នេះ1 1 2 3 4 5 6 7បាទមួយមួយដើម7សន្លឹកមានតែមួយនឹងគត់បាទអាផ្សេងសិត6 6អូ7មកទៀតអូលុយសុតហ្មងនិយាយទៅលុយសុតបាទ1 2 3 4 5 6 7លុយសុតបងប្អូនអើយលុយបាទអាផ្សេង6 6បាទ6 6 6បាទយើងយើងមានប៉ាស្លឹកហ្នឹង2ដាក់2 2បាទប៉ាស្លឹក2អានេះអានេះម៉ានេះ6ដែរតំចេញបាទអានេះដើមលុយណាបាទនេះមកគល់គេបាទធំហើយតែអត់បានកាប់មេឃឲ្យបានដូរថោមកធំដែរណានៅមួយដើមពីរដើមបីដើមណាអឺសមិទ្ធផលហើយបើលក់វិញគឺថ្លៃបាទប៉ុណ្នេះហើយបាទប៉ុន្តែយើងអត់ចេះវិញវាចូលគ្នាបាទនេះបើយើងទិញមួយដើមមកថ្លៃដែរបងប្អូននេះតែយើងដាំគ្រាប់មានគ្រាប់វាធំឡើងមានគ្រាប់ឥឡូវពេលបញ្ចោះគ្រាប់មកបានប៉ុណ្ណឹងបាទអត់ស្រឡាញ់តម្លាក់លេខស្រឡាញ់តម្លាក់ទីតាំងមកបាទខ្ញុំផ្ញើ QR code ឲ្យហើយយកឲ្យអេយ៉ាបាទមិនឲ្យ free ណាគឺលក់បាទមិនហួរចេះលក់តាំងពីទូចចង់បានសូមតម្លាក់លេខស្លាកទីតាំងខ្ញុំផ្ញើ QR code ណែអានេះដើមទូចអានេះទូចបងប្អូនត្រូវការទូចនេះនេះធំនេះធំតិចនេះនេះប្រហែលណាអានេះ5ស្លឹកបាទអញ្ចឹងគឺយើងមាន7ស្លឹកមួយហើយអាធំនេះមួយបាទ7ស្លឹកស្អាតមែនតើបាទស្អាតមែនតើនេះបងប្អូនឃើញទេបាទ OK អរគុណច្រើននេះមិនអស់ប៉ុណ្ណឹងទេណាបាទនេះដើមតដោះគោទៀតនេះឥឡូវគាត់ចេះកាច់មេឃទៀតនេះចេះកាច់មេឃកុំឲ្យខ្ពស់ឥឡូវចេញត្រួយពេញហ្នឹង OK ហើយដើមក្រូចក្រូចនេះក្រូចពោធិ៍សាត់ណាបាទក្រូចពោធិ៍សាត់ទិញមកពីពោធិ៍សាត់ឥឡូវបដោះក្រូចពោធិ៍សាត់បណ្ដោយអេក្រូចពោធិ៍សាត់ទេបងប្អូនមើលមើលអ្នកពោធិ៍សាត់នេះពោធិ៍សាត់ឬមិនពោធិ៍សាត់ឥឡូវនេះដើមម្ទេសហើយណែនាំមួយទៀតកន្លែងនេះគឺដើមស្វាយប៉ុន្តែស្វាយនេះពូជតៃវ៉ាន់បាទពូជតៃវ៉ាន់បងប្អូនគឺអាស្វាយធំធំនេះក្រោយប៉ុណ្ណេះគ្រាប់វាប៉ុណ្ណេះធំណាប៉ុណ្ណេះចង់ប៉ុណ្ណាហ្នឹងមកធំណាឥឡូវបានពីរឆ្អាមមួយឆ្អាមទៀតនេះបាទនេះស្វាយតៃវ៉ាន់មុនហ្នឹងស្វាយខូបនេះស្វាយតៃវ៉ាន់បាទនេះស្នាដៃមីហួបបដោះផ្ទាល់ដៃនេះផ្ទាល់ដៃហ្មងបាទបាទស្វាយមិញហ្នឹងក៏ផ្ទាល់ដៃហើយនេះក៏ផ្ទាល់ដៃបដោះផ្ទាល់ដៃហើយវាដោះខ្លួនឯងបាទអរគុណច្រើនជួយ share ជួយ comment ទាំងអស់គ្នាមកចង់បានឃើញផ្លែឬក៏ដើមមួយទៀតណាមិញហួរដាំឲ្យមើលបាទសូម្បីតរ៉េនក៏ដាំដែរបាទប៉ុន្តែអត់ដោះនេះមួយទៀតនេះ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 មួយទៀតបាទសិតតែ mango នេះគេចូលចិត្ត mango អាការរដូវ mango គឺមានតែ mango ហ្នឹងឯងបាទហើយច្រើនណាក្នុងមួយផើងនេះមាន jack fruit ទៀតណានេះ jack fruit បាទនេះ jack fruit ណាចិត្តយកកោះទៅដាំអីព្រោះអាំទីធំតិចទៀតទៀនស្រួលដាំហើយដើមដោះគោហ្នឹងគឺធំហ៎បាទធំមែនតើដើមដោះគោបាទអរគុណច្រើនបងប្អូននេះដែលបានតាមដានទស្សនាហើយចង់ឃើញដើមចេកអត់បាទជ្រុលចឹងឲ្យមើលអស់បណ្ដោយណានេះដើមចេកបាទដើមចេកបងប្អូននេះចេកចេកបើសិនជាមានផ្លែអូនេះចេញមកចេញចេញស្លឹកមួយទៀតណាសង្ឃឹមថាមានផ្លែបងប្អូននេះមួយចេញសយងចេញអស់ចាប៉ាណាទៀតបាទក្នុងធងធងបាទដាក់ធង ដើមចេក